បាទនេះកមុនឆ្នាំមុននេះផ្ទុះភ្នំនេះ ទុះមែវ បាទផ្ទុះទឹកប្រហែលជា100ម៉ែត្រឡើងលើនេះ នេះឆ្នាំដៅបាក់នោះ បាទនេះបាក់ស្រុតដីនេះ ទុះអីគេឪ បាទមិនដឹងមិននឹងផ្ទុះឲ្យមុនបងខៀវក៏អស់ខៀវថ្ងៃស្រាប់ពុះលំពុះហើយដល់អាមីមេនោះណោ ពោះហ្នឹង មិនដឹងតែនេះដឹងតែឈ្មោះច្បាស់ អីគេឪ វាព្រឹកឡើងវាដានវានោះអាប្រហុយវាចេញណោ អីគេវិញឪ មិនដឹងជាសត្វអីវា នេះហ្នឹង មិនដឹងដូចយើងដូចស្អីគេបាញ់ពូវាទឹកហើយ100ម៉ែត្រដល់នៅប្រហែលចង់តាំងពីម៉ោងប្រហែល9យប់យ៉ាងរហូតដល់ម៉ោងបៀតភ្លឺប្រហែលម៉ោង8បានបាត់ទឹក បានលែងមានទឹកបាញ់ចេញពីភ្នំមក វានៅតែកពស់ពោះត្រុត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 អញ្ចឹងមកប្រឡោះមកដូចធ្លូនេះ ក្រោមគេនិយាយគេថាស្មានផ្ទះបាញ់ចា បានតែផ្ទះបាញ់ឪ ចា តែពេលឲ្យផ្ទុះហ្នឹងចេញបាញ់ទឹកពីភ្នំមកដល់ឪ ចាពេលខ្ទូហ្នឹងយប់ហ្នឹងខ្ញុំអត់បានទៅមើលទេម៉ោង8យប់ហ្នឹងភ្លៀងផងលលឹមណា បាទបាទ ដល់ទៅពេលព្រឹកឡើងខ្ញុំទៅមើលទឹកប្រហែលជាដើមលហុងដែលវាខ្ទុះចាញ់ណា បាទបាទ មិនសួរឡើយហ្នឹងប្រហែលជាម៉ោង5ខ្ញុំងាកមើលទៅចូលទឹកបាញ់ដូចគេជ្រួយចា អញ្ចឹងដែលផ្ទុះពីក្នុងហ្នឹងមកមិនដឹងជារូងជំរៅម៉ានណាឪ ជ្រៅវាមូលវាផ្ទុះអាកន្លែងដែលខ្ញុំបោះហ្នឹង បាទបាទ អាកន្លែងបោះហ្នឹង បាយបោះ វាមូលដូចយើងដងដូចដងហ្នឹងវាផ្ទុះមកពេលខ្ញុំក្រោកមកហើយម៉ោង7 បាទបាទ ទឹកប្រហែលជានៅប្រហែលកម្ពស់ស្មើហ្នឹង បាទបាទ ដល់ពេលខ្ញុំគាត់ហ្នឹងវាអត់មាន7ហ៎ បាទ ដល់ពេលអាមហារីផ្លែតមកខ្ញុំមើលផ្ទះមកឃើញទឹកនោះ ទឹក ឆ្នាំមុននេះផ្ទុះភ្នំនេះ ទុះមែវ បាទផ្ទុះទឹកប្រហែលជា100ម៉ែត្រឡើងលើនេះ នេះឆ្នាំដៅបាក់នោះ បាទនេះបាក់ស្រុតដីនេះ ទុះអីគេឪ បាទមិនដឹងមិននឹងផ្ទុះឲ្យមុនបងខៀវក៏អស់ខៀវថ្ងៃស្រាប់ពុះលំពុះបាទជាម៉ោង 4ឆ្នាំហើយវាលុបចិត្តវិញ អឺ បាទបាទ មែនឆ្នាំ2022 ហើយដល់អាមីមេនោះណោ ពោះហ្នឹង មិនដឹងតែនេះដឹងតែឈ្មោះច្បាស់ អីគេឪ វាព្រឹកឡើងវាដានវានោះអាប្រហុយវាចេញណោ អីគេវិញឪ មិនដឹងជាសត្វអីវា នេះហ្នឹង មិនដឹងដូចយើងដូចស្អីគេបាញ់ពូវាទឹកហើយ100ម៉ែត្រដល់នៅប្រហែលចង់តាំងពីម៉ោងប្រហែល9យប់យ៉ាងរហូតដល់ម៉ោងបៀតភ្លឺប្រហែលម៉ោង8បានបាត់ទឹក បានលែងមានទឹកបាញ់ចេញពីភ្នំមក វានៅតែកពស់ពោះត្រុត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 អញ្ចឹងមកប្រឡោះមកដូចធ្លូនេះប្រាប់អូខ្វេអូខ្វេឲ្យអត់ដឹងអាចជាដាក់ក៏តែទៅមើលហើយវាដុំឈើផ្ទះខ្ញុំនៅតែវាកិច្ចទៅនោះវាអត់ហ៊ានមកមិនដែរទៅនោះវិញវាបុកទៅនោះវិញអត់មកចំផ្ទះទេ ហ្នឹងប្រហែលជានាគហ្នឹងឪ មិនដឹងជាស្អី ចេញពីភ្នំមកហ្មងឪ បាទប្រាប់លសុគឹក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 ទុកផ្ទុះនោះមួយទៀតទុះលន់គឹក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 បាត់អស់លីសូននៅហ្នឹងមករហូត តាំងពីនឹងមកដល់សម្ងាយនេះលែងឃើញឪ បាទលែងឃើញហើយលែងលឺសំឡេងទៅទៀត អញ្ចឹងកាលពីមុនផ្ទុះហ្នឹងឮសំឡេងមិនវិញ លឺលឺហ៊ឺរហូតយប់ឡើងដូចទឹកហូរយ៉ាងពីក្រោមគឹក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  នៅកន្លែងឪសម្រាប់នេះឮឮ ដុំយើង ឮក្រោមដីឬ បាទ មិន ពីក្រោមដីមករហូតណាហើយបើមិនជឿចាំមើលថ្ងៃណាដែលមេឃភ្លៀងដែលគេសបាយ បាទ អង្គុយស្ដាប់សួរពួកខ្ញុំប្រាប់តែស្ដាប់ហឹងក្រោមហ្នឹង ជុំចាដឹងសត្វអីណាឪ មិនដឹងជាសត្វអីទេមិនដឹងជា ប៉ិនកន្លែងផ្ទុះហ្នឹងឯណាវិញឪនៅឥឡូវមិនឃើញស្នាមនៅ អត់ទេអត់លុបបាត់ហើយ4ឆ្នាំហើយបង ដៅហ្នឹងឯងឪ បានដៅ នោះលបាក់ដី អូមើលជប់មកនោះលបាក់ដីនោះឪ ហ្នឹងហើយ នេះហ៎ នោះបាក់ដីនោះមើលទៅឃើញ ជុំបងប្អូនដឹងថា ពីឆ្នាំ2022ម្លេះ ហ្នឹងហើយនេះលបាក់ដី ដល់វាចេញទៅស្រុតដីអស់លី តែពេលចេញទៅស្រុតឪ បាទវាស្រុតដីបាក់ដីយកឃើញ ចុះកន្លែងនោះបាក់ដីហ្នឹងស្រុតហ្នឹងដែរមែនឪ អត់មិនដឹងយ៉ាងម៉េចមុនដំបូងអត់ទេដីស្មើ ដីស្មើ ដល់ពេលបាក់ទឹកហូរមកស្រុតបដា ដល់ពេលវាបាក់ផ្ទុះអានោះមកស្រុតទាំងអានេះទៀត អានេះហេតុការណ៍ចម្លែកនៅលើភ្នំបងប្អូនខ្ញុំមកជួបលោកឪហើយក៏ឮលោកឪនិយាយថាមានចំហាយទឹកមិនដឹងជាផ្លូវទឹកឬក៏មិនដឹងអីទេតែផ្ទុះមកឪផ្ទុះលឺខ្លាំងមកឪ ហេលឺលឺក្លប់ គេថាតែផ្ទះបាញ់តា មិនផ្ទះបាញ់តា ភុងមកបែកទឹកសពងមក បាទ ហើយទឹកបាញ់ចេញពីមករហូត បាទបាញ់រហូតដល់ប្រហែលម៉ោង8ព្រឹកមិនបាត់ អូមិនបាញ់មួយផ្លែតបាត់ទេឪ បាទអត់ទេ និយាយទៅ មកយប់ ដូចយើងរបៀបដូចយើងស្មានទៅដូចយើងបុកដងអញ្ចឹង បាទដូចបុកដងបាញ់ពោះទៅហ្នឹងបានវាស្រុតនងតិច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 មកណា បាទបាទតែ ដល់ម៉ោង7 ប្រហែលម៉ោងដែរដែរ យីចាប់ពីម៉ោង7ម៉ោង8 8យប់ណា 8យប់ យប់រហូតដល់ម៉ោង7ភ្លឺ អូលេបហើយជាទៅហើមទឹកឬក៏មិនដឹងដែរវាផ្ទុះចេញពីភ្នំវាចម្លែកដែរណាអូនណា ទឹកវាកុញខ្លាំងមិនដឹងមិនដឹង បាទប៉ុន្តែមានឲ្យថាមានសัตว์អីដែលលឺយំដែរ ក៏មុនលឺច្បាស់ជួប្រពន្ធខ្ញុំមកតែរៀបភ្លៀងតែនៅនេះមានម្ចាស់ទឹកម្ចាស់ដីនឹងពីរតែពេលពេតភ្លៀងក៏ស្រែកឲ្យស្ដាប់ ស្រែកមិនវិញអូ តូចសត្វតូច អូ មកក៏ស្រែកប្រាប់តែភ្លៀងខ្លាំងហ្នឹងហក់មកទៅនេះ ហក់មកស្រែក បាទ ឲ្យតែយំ យល់យំយល់ទៅវិញបាទ អញ្ចឹងឲ្យតែលឺយំនឹងភ្លៀងអូ បាទ អូ បាទខ្ញុំធ្វើគេថាធ្លាប់តែសត្វវិស៊ី បាទបាទ ដល់ខ្ញុំធ្វើអត់ដែរតែល្បេះរបស់ខ្ញុំមួយអត់ អញ្ចឹងអត់ដែលមានសัตว์មានស្វាមានអីមកកាច់មកស៊ីអីទេហ្នឹងហើយ ស្រួលបំផុតគេធ្វើសក់កាច់ស៊ីទាំងអស់ បាទបាទបាទ តែខ្ញុំអត់មានតែមួយមិនល្បេះ បាទបាទហ្នឹងហើយចម្លែកហ៎ឪប៉ិនឪបានឃើញរូបរាងទេដែលពេលផ្ទុះហើយមានឃើញអីដែលឪថាចេញមកវែង អត់ឃើញល្ងិត ល្ងិតឪ ល្ងិតដល់ខ្យូអស់យើងមើលអត់ឃើញតបតែលន់ដូចយើងវាទៅអញ្ចឹង បាទ លន់គឹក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 រហូតប្រហែលជាដល់ព្រមឆ្ងាយប្រហែលដីចំ1គីឡូបានស្ងាត់បានស្ងាត់ snow វា តទៅផុតបានស្ងាត់ឪ បាទ ផ្ទុះហ្នឹងហើយផ្ទុះពីណាមួយទៀតឪ ឥឡូវនោះមួយទៀត ឥឡូវភ្នំ បេងហ្នឹង អូផ្ទុះភ្នំខាងនេះមួយខាងនោះមួយ បាទ ពូមែនម៉ែអត់យកខៃពេលយប់ ពេលយប់ឪ ពេលយប់ហើយភ្លៀងភ្លៀងមុនពីក្បាលនេះភ្លៀងខ្លាំង បាទបាទ ដល់ចាប់ពីម៉ោង7ទៅរហូតវាលលឹមមកយប់សឹងទៅភ្លៀង នោះហុំ ពូអ្នកក្រោមគេនិយាយគេថាស្មានទីបាញ់ ស្មានតែផ្ទះបាញ់ឪ ចា តែពេលហើយផ្ទុះហ្នឹងចេញបាញ់ទឹកពីភ្នំមកដល់ឪ ចាពេលខ្ទូហ្នឹងយប់ហ្នឹងខ្ញុំអត់បានទៅមើលទេម៉ោង8យប់ហ្នឹងភ្លៀងផងលលឹមណា បាទបាទ ដល់ទៅពេលព្រឹកឡើងខ្ញុំទៅមើលទឹកប្រហែលជាដើមលហុងដែលវាខ្ទុះចាញ់ណា បាទបាទ ខ្ញុំសួរឡើយនោះប្រហែលជាម៉ោង5ខ្ញុំងាកមើលទៅជោមទឹកបាញ់ដូចជាជ្រួយចាប៉ុន្តែពីយប់ហ្នឹងខ្ញុំអត់បានឃើញទេ បាទបាទ អាធ្លាក់វិញមិនធម្មតា បាទបាទទឹក មកកឹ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 កហើយលលឹមផងខ្ញុំអត់មានពិលកាលណាអត់មានពិលខ្ញុំហ៊ានចាប់ បាទបាទតែទឹកដូចគេបុកដងបុកចំទៅហើមទឹកអញ្ចឹង ចាអាពេលខ្ទុះហើយទៅវាក្លុកដូចម្ដងដល់អាពេលអាទឹកហូរនេះវាមានជុំវិញចា បាទបាទ ដូចជាដងអញ្ចឹងទឹកបាញ់ឡើងលើ អូ តែពេលយប់ហ្នឹងមិនដឹងចម្ងាយប្រហែលទេបានឃើញ បាទបាទបាទចម្លែកមែនតើ ក្រោកឡើងងាកមើលទៅឃើញទឹកហូរបានឡើងទៅមើល ដល់ពេលឡើងទៅមើលឃើញទឹកហូរ បើពេលនេះទៅឃើញទឹកបាញ់ហើយដល់ពេលឡើងទៅវាឃើញអាហូរនឹងក្លុកបាញ់ឡើងលើទៀត អូអញ្ចឹងដក់នៅហ្នឹងហើយបាញ់ឡើងលើទៀត បាក់ជាក្លុកហ្នឹងបាក់ជាក្លុកធំដល់មានអាក្រោមកូនក្លុកតូចមួយវាបាញ់ដូចជ្រួយចឹង បាទមិញចេះហ៊ានចូលលោចូលទៅបាក់ដីស្លុតទៅព្រឹបទៅដល់ដល់ណា ភ្លឺហើយកាលហ្នឹងភ្លឺហើយម៉ោងប្រហែលជា5 ប៉ុន្តែឥឡូវនេះបាត់លែងមានទឹកលែងមានអី មានអី ដូចផុសកដាភ្នំមកហ្មងណាមិញនេះបងប្អូនផ្ទះឪចម្លែកមែនតើតែខ្ញុំដឹងថាយើងអត់ដឹងថាសัตว์អីណាអូនណា បាទនឹងសត្វអី តែនោះទឹកក្លុកនេះវាមិនដឹងហូរពីចំណុចណាដែរមកទុកខួប5គ្រួសារ ណែក្លុក ចំណុចទឹកអត់មាន នោះនៅក្លុកហ្នឹងមានទឹក កាយ មួយឆ្នាំទៅមួយឆ្នាំតែរកប្រភពទឹកចាញ់អត់ឃើញ អូនឹងមកគេទុកឲ្យ បាទ អ៊ំប្រុសអ៊ំស្រីប្រើហើយព្រោះនៅលើភ្នំដាច់ឆ្ងាយអញ្ចឹងណា ឡើងខ្ញុំមើលទឹកឃើញបើចេញលបង បាទនេះលោកឪនៅតាពីរអ្នកតាយាយហើយចម្លែករឿងរបស់គាត់ហើយមានរូងពោះវែកមិញហ្នឹងនិយាយរឿងរូងដល់ធ្លាក់ដល់ផុសទឹក យកអីញាត់យកមុខញាត់ អាហ្នឹងមិនវិញមិនខ្លាចវាចេញមកឬក៏មិន ចេះតែញាត់ញាត់ការពារទៅខ្លាចដែរ ខ្លាចដែរនោះ ប៉ុន្តែដូចការចេញមកហ្នឹងវាអត់ធ្វើអីដែរ ការចេញមកអត់ធ្វើអីទេមិញ ចាហើយប្តីខ្ញុំក៏អត់វាយអត់អីទៅ គេទៅបាត់ទៅ ចា អូ ទៅបាត់ហើយ អត់ទេបែបជាមកព្រៃឆ្កែហើយពងដាក់អាដេញកូនញាស់វាហ្នឹងបាត់ពងពីរ អញ្ចឹង ឆ្កែអត់ស៊ីទេដូចញាស់អាកន្លែងខ្ញុំញាត់មុងហ្នឹង មន់ មន់ផ្អើលទៀត អូ ចាពងមន់ បាត់ពងមន់អស់ពីរ ចា ចឹងប្រហែលជាសត្វហ្នឹងឯងនៅក្រោមរោងរបស់អ៊ំ តែបើយើងអត់ធ្វើអីស្រួលផុត បាទ ខ្ញុំងត់ដេកច្បាស់គ្នា យើងនៅភ្នំមិនអត់ទេពុកម៉ែបងប្អូនឃើញដូចជាក់ស្ដែងក្នុងវីដេអូហ្នឹងអញ្ចឹងនៅកណ្ដាលភ្នំអញ្ចឹងមិនអត់ទេសត្វចឹងចឹងហើយចម្លែកហ្នឹងគឺ ទឹកផុសបងប្អូនទឹកផុសពីលើភ្នំនេះផ្ទុះដូចឪថាផ្ទុះដូចលន់ដូចផ្ទះបាញ់ហ្នឹងហើយហើយទឹកហ្នឹងបាញ់6 7ម៉ោងយប់ទល់ភ្លឺណាឪ យប់ទៅព្រឺបាយហើយម៉ោង8រហូតដល់ម៉ោង7 បាន ក៏ដល់ពី10ម៉ោងចឹង ទឹកហ្នឹងថ្លាហ្មងឪ ខ្លះវិញ កាឆ្វេងបណ្ដោយ អត់មានល្អក់មានអីទេចេញពីក្នុងភ្នំមកហ្មង អត់ទេ បើយើងថានឹងអូនឹងអីសំថាវាទឹកចាល់ឪ ខ្ញុំតំណងតែជឿ អានេះមិនមកផ្ទុះនៅលើភ្នំនេះបងប្អូនភ្នំក្រោយខ្នងគាត់នេះភ្នំក្រោយខ្នងឪហ្នឹងបាទអញ្ចឹងហើយរឿងរ៉ាវអស់នេះគឺតរអ្នកដែលនៅតាមភ្នំដូចឪអញ្ចឹងបានធ្លាប់ជួបហើយបើសិនជាផ្សាយទៅបងប្អូនប្រហែលជាថាផោហ៎ ហើយទៅថាພໍ່មែ តែអត់ ដល់មកចៃ ខ្ញុំអត់កន្លែងផុសហ្នឹង បាទអញ្ចឹងរឿងនេះគាត់ជួបជាក់ស្ដែងពុកម៉ែបងប្អូនអត់មានភូតផោទេ លុបច្រើនហើយដាក់ឈើដាក់អីលិចច្រើនទលាក់ចូល វាដំបងឡើយពេលដែលអស់ទឹកទៅនៅដីហ្នឹងផុលផុលទៅក្នុងឪ បាទវារួមទៅក្នុងទៀត ហើយតែបាក់ស្រុតទៅឪទៅចូលហ្នឹងលេងស្រុតទៅនឹងធ្លាក់ដល់ណា វាលេងត្រត់លេងអីអស់ហើយ បាទមើលឡើងឡើយនេះច្រោះស្រុតឡើង មានណាទៅហ៊ានដើរទៅមើលគ្រាប់អីនៅពេញវាល មានគ្រាប់ទៀតឪ ខ្ញុំដាក់យកទៅ អឺ នោះបើចង់ឃើញខ្ញុំទៅជួយឲ្យមើល អត់ទេមិនទេ ខ្ញុំអត់សូវ មើលវាឃើញលើដបោក ខ្ញុំមកលាក់ស៊ីមួយគ្រាប់អត់ហ៊ានទៅចិត្តទេ មើលទៅឃើញអាមកក្រហមទៀតមកក្រហមលើនោះ បាទនោះនោះឃើញគ្រាប់ខៀវ នៅលើក្បាលវាស្រួចមួយរយយើងមើលពីតកួតឈើនោះបន្តិចទៅ បាទ ហើយអត់ពល់ចេញឲ្យតម្រង់មក ខ្ញុំយកពីដាក់ទៅលើកន្លែងប្រទេស គាត់ថាអតីតពីមុនឡើយនេះទៅហ៊ានឬមិនអើ ឡៃធានបងកន្លែងអឺអឺ62 អឺ62 បាទ ប្រទាយខ្មែរក្រហម បាទ អូអញ្ចឹងបាននៅសគ្រាប់ ឡៃយើងផានហ្នឹង បាទបាទ គ្រាប់ទាំងកេះឲ្យយើងសប់ប្តីខ្ញុំទៅជីកបានគ្រាប់ទាំងកេះទាំងកេះ អត់ឲ្យកណ្ដាប់ឲ្យ មកឲ្យមា ឲ្យ បាទមាបងគាត់ស្លាប់ហ្នឹងគាត់ថាអាយគាត់ចុយមកអាទៅយកខ្សែកអញអាកន្លែងអញងាប់8ជាអានេះទៅពីជីកគេចុយម្ដាយប៉ះតែគ្រឿបម៉ែកុហកចុយម្ដាយជីកម៉ែគ្រាប់បេមួយពណ៌អា12ផង80ផង ឥឡូវអ ហៅបកឋានគេមកយកអស់ កូនស៊ីម៉ាក់មកយកឲ្យគេដាក់ផ្លា បាទតែមិនតន់អស់ទេតាមមើល អូច្រើនហ្មង ច្រើនបាទឡើងតាមឪឡើងរឹងរឹងជើងមិនធម្មតាណាណ៎បងប្អូនមើលទៅក្រោមវិញណ៎ផ្ទះឪក្នុងក្រោមហើយយើងឡើងមកវាចោតដែរបងប្អូនតែភ្នំជុំវិញអូក្លុកនៅមុខឪនឹងមែនឪអូនេះតើមទឹកហូរមកដល់នេះដែរនេះ ស្នាមទឹកហូរ បាទទុះទៅហើមទឹកលើភ្នំបងប្អូនចម្លែកអញ្ចឹងនាំគ្នាតស៊ូឡើងមកអូហត់ដល់បងប្អូនជាស្រ័យនេះនឹងជាអូណាបងប្អូននេះហើយហូរធ្លាក់ទៅរោងគាត់នោះ ជាទៅជារូងគាត់ទៅស្រុតនោះវិញ បាទផុសទៅនឹងហ្មងអើយអូដូចដៅស្មាននៅគេកាយធ្វើអីតើខ្ញុំស្មាននៅគេកាយធ្វើអីតើតែដល់ពេលផ្ទុះនឹងលឺខ្លាំងអើលឺដូចផ្ទះបាញ់អញ្ចឹងមកទោះអូយនេះកូនចៅមកសុំថតហ្នឹងហើយកុំបកកាយប្រកាន់អូយហត់អញ្ចឹងតាណាវិញអើហ្នឹងអើបងប្អូនឡើងមកដល់លើនេះអូយហត់ហើយឥឡូវកុំតន់អានិយាយរឿងទឹកយើងនិយាយរឿងនេះសិនបងប្អូននិយាយរឿងដាក់បានផលនេះឪធ្វើម៉េចឪដាំដលងនេះ បាទលមៀល លមៀលតម្លាក់ទៅ បាទចកក្រុង អូយខ្ញុំគាត់តែឡើងមកខ្លួនទទេហត់បាត់ហើយនេះបងប្អូនកន្លែងទឹកផុសហើយបាក់ដីធំមែនទែនប្រហែលជាទង់5ម៉ែត្រ4ជ្រុងបងប្អូនកន្លែងបាក់នេះ វាលុប បាទហើយស្នាមទឹកពេលហ្នឹងផ្ទុះខ្លាំងណាស់ឪ អូខ្លាំងមាំលឺដល់កក្រាក់ដល់គេនៅភូមិ ចូលមើលបាក់ដីឡើងម្លឹងម្លឹងហើយមិនដឹងថាជាមុខទឹកឬក៏ជាផ្លូវទឹកអីបើវាផ្ទុះអីពីក្នុងមកយើងវាអត់ដឹងហ្នឹងហើយហើយនៅលើភ្នំហ៎បងប្អូនបើថានៅអូនៅអីទៅក៏លោវានេះនេះនៅចកេះភ្នំហ្មងបងប្អូននេះអេអស្ចារ្យមែនតើបងប្អូនហ្នឹងហើយហើយអញ្ចឹងនេះក្នុងការងារខ្ញុំបាទភ្នំ15 TV រួមបងជាមួយនឹងបងកោ TV បាទតស៊ូឡើងមក ថតទៅយ៉ាងឃើញគ្រាប់នោះ ណាណាអូ អូនោះបាក់កាល់ ផ្ទុះឯណាឪហ្នឹងហ៎ផ្ទុះឯណា នៅ អាហើយយកឪទុកអញ្ចឹង អូទុកចេះឯង អញ្ចឹងហ្នឹងហើយបងប្អូននេះបង្ហាញពីទស្សនភាពហ្នឹងហើយបងប្អូនកន្លែងដែលផ្ទុះបាទនៅទឹកពីក្នុងដីមកហើយបាក់ស្រុតបាទដីនេះគឺធំមែនតើតែកន្លងទៅប្រហែលឆ្នាំអត់តាំងឆ្នាំណាវិញអូនេះ ឆ្នាំ2026 អត់ទេនិយាយថាដែលឃើញ អញ្ចឹងហ៎ 2020ប៉ុន្មានឪដែលពេលផ្ទុះណា ទួពួនហ្នឹងគេចាំ 22 22 អូ2022ហើយចឹងទៅវាយូរឆ្នាំហើយវា4ឆ្នាំហើយអញ្ចឹងឥឡូវនេះស្មៅដុះចិត្តហើយពីមុនឪថាជ្រៅតែឪចេះបោះឈើបោះអីខ្លាច់ស្រុតណា ទៅធ្លាក់ច្រើន អញ្ចឹងតម្លាក់ចូលក្នុងហ្នឹងឪ បាទវាមកពីលើខ្ញុំកាត់ធ្លាក់ចូលច្រើន អញ្ចឹង កាត់ក្របកងកងកងហ្នឹងបាក់ថាទៀតយកម៉ាស៊ីនខ្ញុំដុតកាត់ទលាក់កាត់លកគួរចង់ស្មើ ហើយអញ្ចឹងបានន័យថាឈើហ្នឹងស្រុតចូលទៅក្រោមដីហ្នឹងហើយ ដុតទៅក្រោមអស់ដុតក៏បានដុតដែរ ចឹងបាត់លេបដូចថាស្រូបស្រូបទៅក្រោមអស់ទៅអូបងឈរប្រយ័ត្នប្រយ័ត្ន បាក់ទៅចេះទៀត ហ្នឹងហើយដីបាក់អំពេញទៀតអញ្ចឹងដែលផ្ទុះពីក្នុងហ្នឹងមកមិនដឹងជារូងជំរៅម៉ានណាឪ ជ្រៅវាមូលវាផ្ទុះអាកន្លែងដែលខ្ញុំបោះហ្នឹង បាទបាទ អាកន្លែងបោះហ្នឹង បាច់បោះហ្នឹង វាមូលដូចយើងដងដូចដងហ្នឹងវាផ្ទុះមកពេលខ្ញុំក្រោកមកហើយម៉ោង7 បាទបាទ ទឹកប្រហែលជានៅប្រហែលកម្ពស់ស្មើហ្នឹង បាទបាទ ដល់ពេលខ្ញុំគាត់ហ្នឹងវាអត់មាន7ហ៎ បាទ ដល់ពេលអាមហារីផ្លែតមកខ្ញុំមើលផ្ទះមកឃើញទឹកនោះ ទឹកបាញ់ឡើងលើខ្ពស់ឪ ហ្នឹងហើយ អូស្ដាយដែរកាលហ្នឹងបើសិនជាដឹងអីមកថតឲ្យបងប្អូនបានទស្សនាពេលភ្លាមភ្លាមនឹងអស់ចាមិនទៅដែរដែលឃើញទឹក អស្ចារ្យណាស់ និយាយទៅវាចង់និយាយថាវាចម្លែកណាបងប្អូនវាមិនថាវាអស់ចាអីទេគ្រាន់ថាវាចម្លែកតង់ថា ដូចថា បងប្អូនឃើញក្នុងវីដេអូហ្នឹងឃើញថាយើងនៅលើភ្នំហើយបែរជាមានទឹកហ្នឹងវាផ្ទុះចេញពីក្នុងដីមកហើយបាញ់ឡើងទៅលើមេឃខ្ទង់6 7ម៉ែត្រណាអញ្ចឹងវាចម្លែកបើសិនជាយើងបានថតណាឪបាទហើយឪគាត់បោះឈើបោះអីទៅថាយើងធ្វើជាការធ្វើអីចឹងណាបងប្អូនបោះឈើបោះអីចូលទៅឈើហ្នឹងស្រុតទៅក្រោមច្រើនណាចូលទៅក្នុងដីហ្នឹងតែឥឡូវនេះដុះស្មៅចិត្តហើយបងប្អូន ហើយមិនមែនថា ហើយ4ឆ្នាំហើយ បាទចេះតែនិយាយចេះតែថតអំពុលឲ្យបងប្អូនបោកប្រាស់ថាយក view យកអីអត់ទេអានេះការពិតណាអូនណា បាទយាយអូបើអត់កុំការពិតកុំនិយាយសោះ បាទអត់បានទេនេះ បាទទេបាទនេះ បាទហើយយើងឡើងមកមិញបងប្អូនរោងគាត់នៅក្រោមស្អាតណាស់បងប្អូននៅនេះបើនិយាយពីទេសភាពហើយរឿងរ៉ាវក៏មានច្រើនដែរហើយនៅមានវីដេអូក្រោយៗទៀតយើងនឹងធ្វើបន្តទៀតមួយលោកឪហើយអញ្ចឹងអានេះបញ្ចប់ប៉ុណ្្នឹងសិនអូនណាបាទអញ្ចឹងចាំមានឱកាសក្រោយបាទធ្វើឲ្យបានច្រើនជាងនឹងទៀតបាទមកលេងអឹមសាទៀតអញ្ចឹងអរគុណច្រើនបងប្អូនសម្រាប់ការតាមដានហើយកុំភ្លេចជួយចុច Subscribe ឲ្យម្នាក់មួយផងដើម្បីបងប្អូនបានទទួលវីដេអូតាមតំបន់ភ្នំដូចជាក្នុងវីដេអូហ្នឹងអញ្ចឹងបាទអញ្ចឹងបងប្អូនទស្សនាហើយចុច Subscribe ឲ្យម្នាក់មួយដើម្បីបងប្អូនបានតាមដានវីដេអូបន្តទៀតបាទអញ្ចឹងអរគុណច្រើនជំរាបលាជូនពររកទទួលទានមានបានហើយធ្វើដំណើរតាមផ្លូវជួបតែសុខសុវត្ថិភាពបងប្អូនគ្នាបាទអញ្ចឹងជម្រាបលាបងប្អូន។